ទៀតណាគួង បាទជំរាបសួរខាងខ្មែរបងបាទនេះពេលនេះវិជាបានមកដល់ផ្ទះសពមួយស្រីនៅខាងភូមិខហើយវិជានេះឯងវិជាក៏បានយកជំនួយពុកម៉ែបងប្អូនដែលបានវិជាសពផ្សាយពីឆ្ងាយក៏បានពុកម៉ែបងប្អូនជួយនេះបានលុយមួយលានហើយវិជាក៏ដកមកហើយយកលុយនោះដើម្បីមកជួយទៅដល់ហើយពុកម្ដាយមួយស្រីដែលបានគ្រោះថ្នាក់ចរាចរណ៍ណានេះឥឡូវបានដល់ដៃចាស់ផ្ទះហើយនេះគ្រួសារហើយមួយស្រីនេះ យាយពីដើមផងនេះលុយដែលបានពីពុកម៉ែបងប្អូនដែលចូលរួមជាមួយវិជាណាហើយវិជាក៏សូមអរគុណពុកម៉ែបងប្អូនដែលជឿទុកចិត្តលើវិជាណាដែលបានផ្ញើលុយផ្ញើកាក់មកដល់ជួយបន្សពវិជាឲ្យបានរៀបរាប់ឈ្មោះទេដោយសារជាងាកហើយវិជាក៏បានតែជូនពរពុកម៉ែបងប្អូនដែលបានជួយនេះគឺអត់មានតែសុខភាពល្អរស់ស៊ីទទួលទានមានបានគ្រប់គ្រប់គ្នាឥឡូវពុកដាយបងប្អូនស្រីជួយដូចជាមានពាក្យពេចន៍អីឲ្យពូទៅដល់ចាស់ជំនួយ បានជួយបនសំពសូមឲ្យស៊ីមានបានដោយតាមអាច អរគុណម្ចាស់ជំនួយដែលខ្ញុំជាឪពុកខ្ញុំអរគុណម្ចាស់ជំនួយដែលជួយតាមមុខអ្នកនាំខ្ញុំជូនពរឲ្យរស់ស៊ីកាន់តែមានបានគ្រួសារតិចជនឲ្យមានតែសំណាងល្អមកមានពេញកាត់ឡើងអរគុណច្រើន បាទបងប្អូនបាទពូជាក៏មានតែម្រាមដៃ10គោរពទៅដល់អរគុណពុកម៉ែបងប្អូនដែលបានជួយជាលុយមកលើពូជានេះឲ្យពូជាបានមកជួយសពដល់ឪពុកម្ដាយបងស្រីដែលគ្រោះថ្នាក់ចរាចរណ៍ពូជាក៏សូមអរគុណមែនទែនទៅដល់ពុកម៉ែបងប្អូនអរគុណហើយអរគុណទៀតមានតែម្រាមដៃ10នេះឯងអរគុណ តាមមើលទៅតា